សេចក្តីល្អជាកិច្ចដែលយើងត្រូវធ្វើត្រូវបំពេញសេចក្តីល្អគឺជាប្រយោជន៍ភាពត្រឹមត្រូវយើងត្រូវធ្វើក្នុងនាមយើងជាមនុស្សធ្វើល្អសម្រាប់ខ្លួនយើងសម្រាប់មនុស្សនៅជុំវិញយើងសម្រាប់ជាតិសាសន៍យើងសេចក្តីល្អនឹងឯងធ្វើឲ្យយើងបានល្អទាំងក្នុងពេលបច្ចុប្បន្នក្នុងពេលអនាគតហើយជាពិសេសទៅទៀតនោះធ្វើឲ្យយើងមានការសប្បាយចិត្តដែលយើងបានឃើញនៅសេចក្តីល្អដែលវាឲ្យផលជាសុខព្រោះសេចក្តីព្យាយាមមានរសជាតិល្វីងជូរចត់ក៏ពិតមែនប៉ុន្តែផ្លែផ្ការបស់វាគឺមានរសជាតិផ្អែមដូចជាយើងប្រឹងធ្វើការងារទោះបីជាយើងពិបាកហាភ្លៀងហាខ្យល់ណារែកពុនធូនស្រាលជាដើមក៏ប៉ុន្តែយើងបានទទួលប្រាក់ខែរសជាតិនៃការធ្វើការងារនេះហើយគឺជាសេចក្តីល្អការប្រឹងប្រែងសិក្សារៀនសូត្រឬការប្រើពេលវេលាមួយឆ្នាំ10ឆ្នាំក៏មានពិបាកអត់ឃ្លានគ្មានស៊ីហេតុភេទផ្សេងៗបានកើតឡើងដល់ជីវិតប៉ុន្តែពេលយើងរៀនចប់ទៅយើងមានចំណេះមានជំនាញអាចរកលុយចិញ្ចឹមជីវិតបានយ៉ាងងាយស្រួលជាងមនុស្សដែលគ្មានតម្រាស់គ្មានបញ្ញាដែលត្រូវការប្រើកម្លាំងអស់មួយជីវិតដូច្នេះហើយសេចក្តីល្អអំពើល្អនោះធ្វើឲ្យយើងបានសេចក្តីសុខអញ្ចឹងយើងត្រូវប្រឹងប្រែងធ្វើអំពើល្អទាំងអស់គ្នាព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់គង់នៅក្នុងវត្តជាតិពុនប្រពន្ធនៅឧបាសកម្នាក់ដែលជាអ្នកមានធម៌សប្បុរសមនុស្សល្អសន្មតកំណត់ឈ្មោះថាធម្មិកឧបាសកធម្មិកឧបាសកនឹងឯងជាឧបាសកប្រធានមានឧបាសកជាបរិវារ500នាក់តែងតែធ្វើបុណ្យទានផ្សេងៗស្ដាប់ធម៌សម័យប្រពុតជាម្ចាស់ទ្រង់គង់នៅហើយគាត់មានកូនដល់ទៅ14នាក់មានកូនប្រុស7នាក់កូនស្រី7នាក់មានកូនច្រើនមែនទែនតែហ្មងឧបាសកនឹងកូនចៅទាំងអស់នោះក៏ជាអ្នកស្ដាប់ឱវាទអនុជាតបុត្រគឺនៅក្នុងឱវាទរបស់នៅក្នុងដំបូលមាននៅក្នុងកន្លងធម៌របស់លោកកពុកនឹងឯងធ្វើបន់ធ្វើទានសាសិលអញ្ចឹងទៅតែពេលគាត់មានអាយុច្រើនមានជំងឺឈឺជាទម្ងន់ហ្នឹងគាត់បានឲ្យកូនទៅនិមន្តព្រះភិក្ខុសង្ឃដើម្បីមកសូត្រធម៌ជូនដំណើរគាត់ព្រោះគាត់ត្រូវទៅលោកខាងមុខណាអាយុសង្ខាររបស់គាត់គឺមិនអាចនៅតទៅទៀតបានទេអញ្ចឹងហើយកូនចៅក៏បានទៅក្រាបទូលព្រះសាស្តាព្រះសាស្តាបានចាត់ភិក្ខុសង្ឃមួយក្រុមប្រកបនៅក្បែរវត្តជាតិពុននឹងដែរតែអញ្ចឹងទៅក៏សូត្រធម៌អញ្ចឹងទៅណាប៉ុន្តែកំពុងតែសូត្រនោះស្រាប់តែទេវតាក្នុងឋានសួគ៌ទាំង6ជាន់ហ្នឹងឯងចុះមកចុះមកអញ្ចឹងទៅបបួលគាត់ទៅនៅជាមួយឋានតាចាតមហារិកាក៏បបួលទៅនៅជាមួយឋានចាតមហារិកាឋានតាវតាំងក៏បបួលទៅនៅជាមួយឋានតាវតាំងអញ្ចឹងទៅមានទាំងរទេសមានទាំងយានជំនិះសត្វតែមាសមានទាំងនាងស្រីស្អាតទេពអប្សរាបងកញ្ញាចុះមកគាត់ក៏បាននិយាយខុតពួកទេវតានឹងថាឈប់ណាឈប់សិនពិខុកំពុងតែសូត្រធម៌ឲ្យគាត់ហ្នឹងសូត្រសតិប្បដ្ឋានសូត្រឲ្យគាត់ស្ដាប់ហ្នឹងឬគាត់ចេះតែនិយាយឈប់អញ្ចឹងទៅក៏
នាំគ្នាគិតថាអូបាអសក់នេះឲ្យឈប់ហើយក៏ឈប់ទៅធ្វើវត្តអស់ទៅកូនចៅឃើញថាគាត់នឹងចូលចិត្តស្ដាប់ធម៌តែថ្ងៃនេះខែអីបានជាគាត់នឹងឯងលោករវើរវាយនិយាយព្រះបដាចឹងនាំគ្នាយំស្រែកទាំងកូនក៏លោះទាំងកូនបង្កើតកូនប្រសាហ្នឹងឯងគាត់ដឹងខ្លួនឡើងគាត់បាននិយាយរឿងរ៉ាវនឹងប្រាប់ថាទេអាត្មាអញណាលោកកពុកនឹងមិនមែនខត់ភិក្ខុសង្ឃឲ្យឈប់នឹងទេតាមពិតទៅគឺណែខត់ទេវតាដែលចុះមកពីឋានសួគ៌ទាំង6ជាន់ហ្នឹងមកទទួលយកទៅនៅឋានសួគ៌ទេតាបានគាត់ហ្នឹងណែកូនចៅហ្នឹងក៏មិនជឿណាមិនទៅពេលមិនជឿអញ្ចឹងទៅគាត់ឲ្យយកការកម្រងបោះទៅលើអាការតែកូនចៅហ្នឹងចង់ឲ្យការកម្រងហ្នឹងទៅជាប់នៅក្នុងប្រែកចន្ទូលប្រទេសរបស់ទេវតាឋានាថាចង់ឲ្យជាប់នៅឋានបុស្សិតព្រះជាទីស្ថិតនៅរបស់ប្រពុទ្ធិស័តព្រះមេត្តាជាដើមនៃឋានបុស្សិតហ្នឹងបោះកម្រងផ្កាទៅកម្រងផ្កាហ្នឹងក៏អណ្ដែតជាប់នៅក្នុងប្រែកប្រទេសទេវតាហ្នឹងទៅអណ្ដែតតាមអាកាសហ្នឹងទៅតែឃើញកម្រងផ្កាมันឃើញប្រទេសយានជំនិះទេវតានឹងទីបានកូនចៅជឿថាអូទេវតាបានមកអញ្ជើញគាត់មែនភិក្ខុទាំងឡាយបាននិមន្តទៅដល់វត្តព្រះសម្មាសម្ពុទ្ធសួរថាអើថ្ងៃទៅអីក៏ឆាប់មកម្ល៉េះបានប្រាប់រឿងរ៉ាវថាបាសក់ហ្នឹងក៏ខត់មិនឲ្យសូត្រទៀតទេណាគាត់ថាឈប់ឈប់បានព្រះអង្គសម្ដែងថាមិនមែនឧបាសកនឹងខត់លោកទាំងឡាយទេតាមពិតគឺខត់ទេវតាដែលអញ្ជើញគាត់ឲ្យទៅនៅឋានសួគ៌បានព្រះអង្គសម្ដែងថាអំពើល្អដែលមនុស្សល្អធ្វើហើយនឹងគឺធ្វើឲ្យមនុស្សល្អទាំងឯងសប្បាយចិត្តនៅក្នុងបច្ចុប្បន្នលះលោកនេះទៅកាន់លោកខាងមុខហើយទៅនៅតែសប្បាយចិត្តក្នុងលោកខាងមុខទៀតអិធិមោទតិបេចៈមោទតិកតអពុញ្ញោឧបយថាមោទតិសោមោទតិសោប្រមោទតិទិស្វាកម្មៈវិសុទ្ធិមត្តណោប្រែថាមនុស្សល្អតែងបានទទួលសេចក្តីត្រេកអរសប្បាយចិត្តក្នុងកាលបច្ចុប្បន្ននេះលះបច្ចុប្បន្ននេះទៅហើយក៏បានសប្បាយចិត្តនៅក្នុងលោកខាងមុខសប្បាយរីករាយក្នុងលោកទាំងពីរព្រោះបានឃើញនៅអំពើល្អថាខ្លួនបានធ្វើហើយអញ្ចឹងកាលណាយើងធ្វើល្អទៅយើងមានសេចក្តីត្រេកអរអូអំពើល្អដែលអញបានធ្វើឲ្យផលមកអញវិញអំពើល្អដែលអញបានធ្វើឲ្យដែលអញបានធ្វើហើយជាដើមអំពើល្អនេះឯងជាអសនកម្មអសនកម្មនេះជានិមិត្តជាគតិនិមិត្តខ្លះជាកម្មនិមិត្តខ្លះដែលធ្វើឲ្យយើងមានបដិសន្ធិចិត្តល្អអាចទៅកើតក្នុងទីល្អមានសុគតិឋានសួគ៌ជាដើមទាំងទៅ